ปุ๊ชลางគាត់លេងសាច់ច្រើនណាស់កុំប្រកាន់នឹងគាត់អីលោកប៉ាទុកគាត់ដូចជាសាច់ញាតិអញ្ចឹង ខ្ញុំមិនគួរនឹងនិយាយទេអញគួរគោរពទីតែខ្ញុំឆ្ងល់ហេតុអីបានជាគាត់គេមិនវិខ្ញុំតាំងពីគាត់មិនចង់គេមិនវិអីទេគឺគាត់មិនធ្វើនឹងអ្នកមិនបានមិនចាប់ផ្ទះនោះចេះតែម្ដងទើបគាត់សម្រេចចិត្តបែបនេះបើធ្វើនឹងសភាពនោះគាត់ដែរគួរតែគាត់និយាយប្រាប់ខ្ញុំមិនបានតែពីខ្លះខ្ញុំគិតគាត់គួរសម្រាប់ទៅគ្នាម្នាក់ឯងប្រហែលជាគាត់មើលរឿងលក្ខណៈមិនចិត្ត ខ្ញុំខំបំមកឲ្យជួបគ្នានឹងគាត់ដើម្បីឲ្យគាត់បានទៅរស់នៅជុំជុំគ្នាវិញតែពេលនេះត្រែក្លាយទៅជាអញ្ចឹងវាស្នាខ្ញុំទៅមើលទៅជុំ ទៅមើលមិនល្អផងឡានបោកហើយអ្នកណាទេលោកប៉ានឹកមើលទៅតើនរណាមិនចិត្តស្រឹងទៅកូននោះមានតែវាស្នាគឺគេនឹងហើយលោកប៉ាអបតាហេតុនេះលោកប៉ាជាអ្នកធ្វើមែនទេតើនរណាកូនឥឡូវឈួតមែនទេហើយឲ្យតែអ្វីដែលកើតឡើងចំពោះវាស្នានោះកូនគិតថាប៉ាជាអ្នកធ្វើទាំងអស់មែនទេ បើសិនជាដឹងដល់អំឯងក៏មានគំនិតដូចជាឯងដែរថាប៉ាជាអ្នកធ្វើជាមិនខានអូយជិះកង់អារម្មណ៍រវល់ទៅទៅណាបានជាប៉ះឡានរបស់គេចុះបន្ទោសទៅកានស្មានតែខ្ញុំចង់ណាស់ទៅហើយសំណងហើយបានជួបនឹងម្ចាស់ឡានគេមានគុណធម៌បាននាំទៅពេទ្យកុំអីអេតេបាត់ទៅហើយ គេថាមនុស្សយើងធ្វើបុណ្យជួបអ្នកមានបុណ្យអញ្ចឹងហើយប៉ុណ្ណឹងមានតែស្អីអូអូនៅអួតទៀតមិនកលែងចង់ចៅប្រយ័ត្នគេហៅថែមទៀតប៉ុន្តែវាស្នាគេប៉ុណ្ណឹងមានតែឈ្មោះអីលោកយាយកុំជឿលោកយាយតែមិនអីទេបានពីដើមជាអ្នកមើលថែចាំលេបថ្នាំហើយនៅបាទចាំលេបហើយលោកយាយ បានបាច់ចឹងទាំងពីររត់តែប្រសាយមិនក៏អូននិយាយដូចនេះយ៉ាងហោចណាស់វាស្នាក៏ជាក៏ជាសិស្អីគេក៏ជាមិត្តភក្តិបងដែររឿងបងនឹងគេគឺជារឿងផ្សេងបើខ្ញុំស្អប់ហើយគឺស្អប់ដល់ឆ្អឹងកំដរម្លឹងពេកល្មមល្មមបានហើយគេថាស្រឡាញ់ខ្លាំងគឺស្អប់ខ្លាំងតែដូចចាំខ្ញុំនេះថាស្អប់គឺស្អប់ហើយ មិនអាចទេវាស្នាទៅជួបខ្ញុំព្រឹកមិញនេះឯងពេលចេញពីសកុតទៅគេក៏ជិះកង់មកផ្ទះហើយក៏ជួបបបាត់ហេតុនឹងតែម្ដងគួរអាណិតនេះវាស្នាជួបតែរឿងអពមង្គលរហូតចុះឡើងគេដេកពេលណាស់នៅកាលល្មែងសម្ដែងដៃបានម្ចាស់រថយន្តជូនគេទៅមន្ទីរពេទ្យតែឥឡូវចេញមកផ្ទះវិញហើយឯក៏ពញ៉ាំម្ល៉េះមិនក៏មិនសម្រាប់ពេលដែលបានជូនតិចទេគឺអត់ថាពីកា ពិតជាយន្តតារាជន់មែនវាស្នា
Ôi. Ơ xâm tố khiêm khiêm chết tình ám tí. Anh chưa hay nấy. ខ្ញុំចង់សុំវាសនាឲ្យតែព្យាបាលអ្នកផ្ទះខ្ញុំវិញតើអ្នកបងយល់យ៉ាងម៉េចដែរបញ្ហានេះខ្ញុំមិនចំទាស់ទេខ្ញុំសូមអនុញ្ញាតតែក្រៅទេចុះរឿងនេះវាឆ្ងាយណាស់ខ្ញុំមិនលាក់នឹងអ្នកបងទេមរាវាសនាបានបញ្ញាជាមួយនឹងខ្ញុំ ក្នុងសម័យប៉ុលពតរួចទៅបាយទីនេះពេលដែលពួកប៉ុលពតបំរុងយកខ្ញុំទៅសម្លាប់អញ្ចឹងវាសនាជាកូនលោកប្អូនមែនទេពួកប៉ុលពតបំរុងយកខ្ញុំទៅសម្លាប់អញ្ចឹងវាសនាជាកូនលោកប្អូនមែនទេមិនមែនទេគ្រប់កាលនោះអូនីមុលមិនទាន់មានទំនុន ថ្មីតបតយើងបានប្តេជ្ញារួយក៏នៅបែកគ្នារហូតថ្មីតបតវាសនាពុំមិនជាគោរពរខ្ញុំក៏ដល់តែរបៀបខ្ញុំនឹងអូនីមុលដែលធ្វើឲ្យខ្ញុំមកភ្លេចមិនបានខ្ញុំមានការសោកស្ដាយណាស់វាលបានដឹកអូនីមុលស្លាប់បាត់ទៅវាសនាជាក្មេងល្អណាស់លោកប្អូនចិញ្ចឹមមិនខុសទេ ខ្ញុំក៏គិតចឹងដែរពីដាខ្ញុំសូមជូនពរឯងចាន់ឯងកំពុងតែពីដាយើងគួរតែអរគុណចាន់ដែលបានជួយពរយើងហើយខ្ញុំក៏ជូនពរចាន់នឹងករណាដែរអរគុណពីស្នាតាមដំណើរ จ้าเจ๋งลูกเจ๋งจะเปรียบเลยจ้าเจ๋งลงลงจนตะมุนจ้าลิงยิ้มมาชมเตยจักกระบะ ខ្ញុំត្រៀមខ្លួនជាស្រេចហើយពេលនេះតែខ្ញុំជាលើកព្រមលិខិតសាងឡង